បាទទស្សនិកជនជាទីគោរពថ្ងៃនេះយើងឃើញថាបន្ទាប់ពីកម្ពុជាក្រុមកម្ពុជាមកដល់នៅឯសន្តិការប៉ាឡាហ្សូនៅទីក្រុងប៉ាតាយាក្រុមកម្ពុជាទាំងពីររថយន្តបានរៀបចំរថយន្តរបស់ខ្លួនទាំងក្រុមសវិសក៏បានជួសជុលនៅគ្រឿងបន្លាស់ផ្លាស់ប្ដូរខ្លះហើយក៏មានការចុះឈ្មោះយក sticker មកធ្វើបិទមកបិទនៅលើរថយន្តរបស់ពួកគាត់ដើម្បីត្រៀមការប្រកួតដែលនឹងចាប់ផ្ដើមធ្វើពិធីបើកនៅល្ងាចថ្ងៃស្អែកហើយនៅថ្ងៃទី11នោះគឺធីមរបស់កម្ពុជាទាំងពីរនឹងចាប់ផ្ដើមប្រកួតចេញពីទីក្រុងប៉ាតាយាទៅហើយហើយឥឡូវនេះបើចង់ជ្រាបច្បាស់នៅចំណោទអរបស់គាត់ថាថ្ងៃនេះពួកគាត់បានធ្វើអ្វីខ្លះបងថ្ងៃនេះយើងកំពុងចាប់ដើមធ្វើអ្វីខ្លះដែរពេលនេះយើងកំពុងតែរៀបចំរថយន្តតាមបច្ចេកទេសជាក់ស្ដែងអ្វីដែលសំខាន់ទៅទីបំផុតនោះគឺលក្ខខណ្ឌរបស់គណៈកម្មការអន្តរជាតិគឺបច្ចេកទេសនៃសុវត្ថិភាពគឺមានដូចជាកៅអីខ្សែក្រវ៉ាត់និងប្រព័ន្ធផលិតអគ្គិភ័យមួកនឹងកៅអៅនឹងខ្សែស្រោមដៃផ្សេងៗយើងនឹងធ្វើការផលិតថ្ងៃស្អែកចំពោះគណៈកម្មការដូច្នេះថ្ងៃនេះឥឡូវនេះយើងកំពុងតែរៀបចំឲ្យច្បាស់លាស់ថាដំណើរសម្រាប់អស់នេះពិតជាមានគុណភាពសុវត្ថិភាពហើយដំណើរការបានល្អចាក់ស្ដែងគឺដូចជាប្រព័ន្ធភ្លើងនិងបច្ចេកទេសនៃប្រព័ន្ធភ្លើងនេះគឺសំខាន់ជាងគេដោយសារតែយើងមានប្រព័ន្ធមួយសម្រាប់ចុចផលិតអគ្គិភ័យតែម្ដងក្នុងករណីមានអគ្គិភ័យកើតឡើងនិងសម្ភារៈផ្សេងៗសម្រាប់ទំនាក់ទំនងរវាង driver និង co-driver ជាមួយនឹងរថយន្ត service ផងដែរហើយបន្តពីនោះទៅទៀតគឺយើងកំពុងត្រួតពិនិត្យចាក់ស្ដែងឲ្យឃើញថាបច្ចេកទេសនៃផ្នែកគ្រឿងក្រោមនៃរថយន្តគឺប្រកបជាមានគុណភាពខ្ពស់ដោយយើងត្រូវតែប្រើប្រាស់នៅក្នុងស្ថានភាពផ្លូវលំបាកច្រើនដូច្នេះការផលិតមើលឡើងវិញនេះគឺជាកត្តាសំខាន់សំខាន់របស់យើងផងដែរដូចបងបានឃើញថាបូមយើងចាក់ស្ដែងយើងត្រូវធ្វើការសេរីទាំងបូមមានរសួរនិងអត់រសួរ bypass សម្រាប់តម្រូវការផ្លូវចាក់ស្ដែងនីមួយៗក្នុងការបើកបោដូច្នេះខ្ញុំត្រូវចំណាយពេលវេលាដើម្បីសេរីនីមួយៗឲ្យតម្រូវតាមការស្ថានភាពផ្លូវចាក់ស្ដែងប្រចាំថ្ងៃនីមួយៗតាមដែលយើងអាចស្រាវជ្រាវទៅបានហើយទាំងគ្នានេះផងដែរខាងក្រោយគឺបំពាក់ទៅដោយសម្ភារៈសម្រាប់សង្គ្រោះសម្ភារៈសម្រាប់ជួយនៅក្នុងពេលមានអាសន្នដូចជាជាប់ផុងឬមួយក៏ឡានខូចណាមួយគឺសោឧបករណ៍បច្ចេកទេសផ្សេងៗគឺយើងមានគ្រប់complain មិនត្រឹមមកលើកនេះទៅទៀតអ្វីដែលចាំបាច់ចាក់ស្ដែងនៅក្នុងលក្ខខណ្ឌនៃការប្រកួតផងដែរគឺឧបករណ៍និងសម្ភារៈប្រអប់គ្រឿងសង្គ្រោះបឋមផងដែរបាទអញ្ចឹងសូមបងកលែងចាំមើលខាងក្រោយជាការរៀបចំរបស់ឡានរ៉ាលីទូទៅគឺយើងចាំបាច់ត្រូវការកង់សង្គ្រោះអាច2វាជាការប្រសើរដូចថាយើងធ្វើដំណើរវែងឆ្ងាយជួបអបស័កនានាឬមួយក្បាយកង់របស់បៃអីនោះយើងមិនអាចមានពេលប៉ះពើឬមួយដោបានទេយើងត្រូវតែរៀបចំដោយខ្លួនឯងទាំងអស់ទាំងដោយទាំងកង់សុខាសម្រាប់កំណោលជួយពេលយើងជាប់ផងកង់ដែរហើយបងក៏អាចសូមកលែកមើលអំពីផ្នែកនៅខាងស្ដាំផងដែរបាទគឺយើងមានហេកុំប្រេសឺខ្លួនឯងមួយម៉ាស៊ីនសប់កង់ប្រេងម៉ាស៊ីនសុខាតាមផ្លូវនិងឧបករណ៍សម្ភារៈផ្សេងផ្សេងដូចជាសោនិងសម្រាប់ចែកទេសម្រាប់ជួយសង្គ្រោះនឹងការរំដោះនៅក្នុងជាប់ស្ថានភាពលំបាកលំបិនផ្សេងផ្សេងផងដែរប្រភេទរ៉ាលីនេះគឺយើងមានកត្តាមួយទៀតដ៏សំខាន់មិនមែនចំពោះតែម៉ាស៊ីនឬមកគ្រឿងក្រោមឬមកក្រុមការងារនោះទេគឺផ្នែក roadbook គឺផ្នែកអានផែនទីគឺរ៉ាលីមីទ័រយើងបំពាក់ទៅដោយ2គ្រឿង1ប្រើទៅដោយ sensor ជាមួយនឹងរយៈគីឡូចម្ងាយចាក់ស្ដែងជាមួយនឹង sensor របស់ឡានប៉ុន្តែខុសគ្នាពីឡានធម្មតាដែលសារតែឡានយើងគឺរាប់គីឡូចាប់ពី100ម៉ែត្រឡើងទៅដល់ឡាយការប្រណាំងរបស់យើងនៅក្នុងរ៉ាលីផ្លូវព្រៃភ្នំជួនកាលគឺមាន5ម៉ែត្រ10ម៉ែត្រ20ម៉ែត្រដែលយើងមិនអាចមើលឃើញគឺកុងទ័រនេះអាចរាប់បានសូម្បីតែ1ម៉ែត្រក៏វារាប់សម្រាប់ឲ្យយើងផ្ទិចផ្ចង់ជាមួយនឹងសៀវភៅរ៉ាលីបានដែរហើយនេះគឺជារ៉ាលីមីទ័រមួយទៀតសម្រាប់ backup សម្រាប់សគូរបស់យើងដើម្បីក្នុងគ្រាណាមួយដែលពុំដំណើរការឬមួយក៏មានបញ្ហាអ្វីគឺយើងអាចនឹងមាន2គ្រឿងហើយនោះគឺជាឧបករណ៍សម្រាប់ផលិតអគ្គិភ័យនិងភ្លើងសម្រាប់ម៉ាស់ភ្លើងសម្រាប់បំផ្ដាច់ប្រព័ន្ធភ្លើងក្នុងឡានទាំងមូលក្នុងគ្រាមានអាសន្នផងដែរបាទនេះគឺជាប្រព័ន្ធការពារទាំងអស់នោះយើងអាចរៀបអីផ្សេងក្រៅពីនឹងមានទៀតទេបងចាស់ស្ដែងចំពោះការបើកបងរវាងអ្នកបើកបរនៅជំនួយការបើកបរគឺផែនទីនេះឧបករណ៍ដែលចាំបាច់ទីបំផុតនៅក្នុងការប្រណាំងរ៉ាលី co-driver ទី3ទី2ដែលគាត់ជាជំនួយការទូទៅសម្រាប់ការវិលផ្លូវផ្សេងៗវិព្រោះចាស់ស្ដែង co-driver របស់ខ្ញុំគឺជា
ភារកិច្ចរបស់ខ្ញុំបានដូច្នេះកម្លាំងកាយរបស់គាត់អាចមានកម្រិតណាមួយដូច្នេះខ្ញុំត្រូវការមានជំនួយការបន្ថែមទៀតអញ្ចឹងឧបករណ៍ដើម្បីឆ្លងកាត់ឧបសគ្គនីមួយៗគឺភាគច្រើនពឹងផ្អែកទៅលើខ្ញុំផ្ទាល់និងជាមួយនឹង co-driver ពៅទឹកលេងនៃគាត់ជាបរិសុទ្ធមានកម្លាំងគ្រប់គ្រាន់សម្រាប់ជួយការងារធ្ងន់ៗនៅក្នុងស្ថានភាពលំបាកនៅក្នុងអស់នោះផងដែរហើយចំពោះការរៀបចំផ្សេងផ្សេងគឺជាស្ដែងដូចខ្ញុំបានជម្រាបអញ្ចឹងគឺប្រព័ន្ធសុវត្ថិភាពនៃរថយន្តគឺសំខាន់ជាងគេប្រព័ន្ធម៉ាស៊ីនយើងមិនសូវចង់ប៉ះពាល់ឬមួយក៏ធ្វើឲ្យមានភាពសុខស្មៃអ្វីទាំងអស់អ្វីដែលយើងចង់បានគឺភាពមាំទាំនិងអត់ធន់សម្រាប់រយៈពេលឆ្ងាយដែលយើងមិនចាំបាច់កែឆ្នៃអ្វីនៅលើប្រព័ន្ធម៉ាស៊ីនទាំងអស់លើកលែងតែបំពង់ខ្យល់ត្រូវដាក់ទៅលើឲ្យខ្ពស់ដើម្បីជៀសវាងនៅក្នុងការឆ្លងទឹកជ្រៅជ្រៅផងដែរហើយអ្វីដែលសំខាន់ណាស់ដែលគឺបច្ចេកទេសនៅគ្រឿងក្រោមនោះគឺជាពាក់ព័ន្ធជាមួយនឹងក្រុមការងារបច្ចេកទេស service របស់យើងដែលគាត់ត្រូវតែផ្ដល់សេវាកម្មធ្វើឲ្យរថយន្តនេះមានភាពរឹងមាំជានិច្ចជាកាលគ្រប់ពេលមិនថាប្រឹកថាថ្ងៃចូលមកសម្រាប់ឬមកយកទោះភ្លឺយ៉ាងណាក៏ដោយគឺពួកគាត់ត្រូវចាំបាច់ផ្ដល់សេវាកម្មជួសជុលនិងពិនិត្យគ្រឿងក្រោមឲ្យបានម៉ត់ចត់ដើម្បីការបើកបររបស់ខ្ញុំបាននឹងខុសដល់វត្តទី2នេះថាទទួលកន្លែងជោគជ័យបាទអរនងចាំមានអ្វីផ្ដាំផ្ញើដល់ទស្សនិកជនដែលក្នុងការគ្រប់គ្រងយើងសម្រាប់ការប្រណាំងនៅក្នុងព្រឹត្តិការណ៍ចំពោះជាចុងក្រោយចំពោះការផ្ដែផ្ដាំនិងនឹករលឹកដល់ទស្សនិកជនបងប្អូនជុំវិជ្ជាទាំងអស់ដែលបានកំពុងតែតាមដានទស្សនានិងបន្តគ្រប់គ្រងនៃក្រុមការងាររបស់យើងខ្ញុំដែលចូលរួមរថយន្តចំនួន2គ្រឿងនេះសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅនឹងការលើកទឹកចិត្តទាំងអស់ហើយក៏សូមអរគុណចំណាប់អារម្មណ៍ដល់បងប្អូនទាំងអស់ជុំវិជ្ជាដើម្បីចូលរួមក្នុងវិស័យកីឡានេះឲ្យបានកាន់តែរីកចម្រើនសូមអរគុណ